មិនអាចធ្វើមិនធ្លាប់អត់ធ្លាប់ហើយមានអាកន្លែងមិនមានជាងប្រមាណសេចក្ដីភាពតែក្នុងរបស់ចេះចឹងអាកន្លែងមិនធ្លាប់ពេលធ្លាប់អត់ផ្លៅចំណូលធ្លាប់ទៀតផងចឹងមានសំរៈនេះអាសំរៈមកពីសំរៈជួយតាមអាសំរៈហើយលុយហើយក៏ជួយតាមហើយក៏ជួយលុយត្រង់នេះឲ្យកម្លាំងគាត់មកធ្វើកម្មកតគាត់មកជួយទៀតបើចាបីនេះគឺឆែកទៅបីមិនត្រឹមត្រូវព្រោះនេះអត់មានថាថ្ងៃនេះគឺចោះសុភាលោកគ្រូនាយកនិងលោកគ្រូអ្នកគ្រូនៅសាលាបឋមសិក្សាវត្តកូនដើម្បីបញ្ចប់នៅអាសារណៈបត